오늘 로마서 제 10강입니다. Chương ngày nâng cứ ở dương riêng của pi rôm mê riêng tị đọc ai tháng ngày nâng thì dương riêng bạn đọc mê riêng ấy tháng ngày nâng. 로마서의 주제는 이제 믿음에서 시작해서 믿음으로 가야 된다라고 말씀하고 있습니다. Ai bật thiên là bọn này ca này của pi rôm mà dương nâng cứ tha đòi xa sự đây chùm nứa hỏi ở ban sự đây chùm nứa. 오늘 로마서 10강의 주제는 구약 성경은 착하게 살아야 구원받는다고 말하지 않나요? 입니다. Hay dòng rạp mê riêng tháng ngày nâng mê riêng ở tị đọc bao dương tháng ngày nâng cứ miên chùm nón chương tha tao không phải của pi sinh nhà cha mình ban trap tha trâu thua lõ từ ban sự đây sừng cru tê rư. 네, 오늘 로마서 4장 13절부터 25절 말씀입니다. Ngày nâng cứ kho của pi dương kho chùm bút tị đọc 4 kho tị đọc bấy đâu mà hay phèm. Chùm buộc thì buồn khó đọc vậy. 네, Phây phém trong dương an tam lịch làm nụng đập mình nâng dương mơ sai á phù than nó không sai không biết anh đừng khó khăn nhiều đọc bấy nhưng an tôi bắt dịch đây sau nhà đo lục Abraham nâng vui lục ôi ban lục cây chia mô rồi đọ nút mình mến đời xa cất vị này tê cứ đời xa dịch đây xuất trở đại một đôi dịch đây chùm nửa vinhពីព្រោះបើសិនជាពួកអ្នកដែលអានក្រឹតវិន័យបានក្រុងមរតកនោះសេចក្តីជំនឿបានទៅជាឥតអំពើវិញហើយសេចក្តីសន្យាក៏អត់ប្រយោជន៍ដែរ Aiក្រឹតវិន័យនោះបង្កើតសេចក្តីក្រោធត្បិតកន្លែងណាដែលគ្មានក្រឹតវិន័យនោះក៏ឥតមានសេចក្តីរំលងដែរ សេចក្តីសន្យាបានមកដោយសេចក្តីជំនឿដើម្បីឲ្យបានត្រូវខាងព្រះគុណប្រយោជន៍ឲ្យសេចក្តីសន្យាបានខ្ជាប់ខ្ជួនដល់ពូជលោកតទៅមិនមែនត្រឹមតែពូជដែលអាងក្រឹតវិន័យប៉ុណ្ណោះគឺដល់ទាំងពូជដែលអាងសេចក្តីជំនឿរបស់លោកអាប់រ៉ាហាំដែលជាអាយកោ អាយកោនៃយើងទាំងអស់គ្នាថែមទៀតផង មានសេចក្តីចែងទុកមកថាអញបានតាំងឯងឲ្យធ្វើជាឪពុកដល់សាសច្រើនរីឯនៅចំពោះព្រះជាទីជឿរបស់លោកដែលទ្រង់ប្រោសមនុស្សស្លាប់ឲ្យវាដល់វិញទាំងមានបន្ទូលពីរបស់ដែលគ្មានទុកដូចជាមានហើយនោះលោកជាឪពុករបស់យើងមែន ត្រឡប់ជាឪពុកដល់សាសជាច្រើនដោយសេចក្តីដែលមានបន្ទូលទុកមកថាពូជឯងនឹងបានដូច្នេះ ហើយដោយព្រោះលោកមិនសោយខាងសេចក្តីជំនឿបានជាលោកមិនគិតពីរូបកាយលោកដែលរាប់ដូចជាស្រាប់ដោយមានអាយុប្រហែល100ឆ្នាំហើយឬពីផ្ទៃសារ៉ាដែលរាប់ដូចជាស្រាប់ដែរនោះទេ លោកក៏មិនបានសង្ស័យចំពោះសេចក្តីសន្យារបស់ព្រះដោយចិត្តមិនជឿឡើយគឺរឹតតែមានសេចក្តីជំនឿខ្លាំងឡើងទាំងសរសើរដំកើងដល់ព្រះវិញ ហើយក៏ជឿជាក់អស់ពីចិត្តថាសេចក្តីអ្វីដែលទ្រង់សន្យានោះអាចនឹងធ្វើឲ្យសម្រេចបាន ហេតុនោះបានជារាប់សេចក្តីជំនឿរបស់លោកទុកជាសេចក្តីសុចរិតដល់លោក តែដែលថាបានរាប់ដល់លោកដូច្នេះនោះមិនចែងទុកមកសម្រាប់លោកតែឯងទេ គឺសម្រាប់យើងរាល់គ្នាដែលសេចក្តីសុចរិតនោះនឹងបានរាប់ដល់យើងរាល់គ្នាជាពូជអ្នកជឿដល់ព្រះអង្គដែលទ្រង់ប្រោសព្រះយេស៊ូវជាព្រះអម្ចាស់នៃយើងរាល់គ្នាឲ្យបានរស់ពីស្លាប់ឡើងវិញ អាមែននោះមួយទៀត 15절까지. ដែលទ្រង់ត្រូវគេបញ្ជូនទៅឲ្យមានទោសដោយព្រោះអំពើរំលងរបស់យើងរាល់គ្នាហើយបានប្រោសឲ្យមានព្រះជន្មរស់ឡើងវិញប្រយោជន៍ឲ្យយើងរាល់គ្នាបានរាប់ជាសុចរិតអាមែន 아멘. ចាំ 네, បន្លំហ្នឹង ហេហេបារម្ភ 우리가 그동안 배운 내용이 아브라함이 믿음의 조상이 된 것은 그가 뭐 달라서 된 것이 아니다였습니다. ចឹងមេយើងរៀនកន្លងមកគឺថាបានប្រាប់យើងថាអាប់រ៉ាហាំគាត់បានខ្លាចជាបុព្វបុរសនៃក្តីជំនឿហ្នឹងមិនមែនដោយសារគាត់ធ្វើអីបានល្អគាត់ប្រកែកជាងគេនោះទេ 하나님께서 아브라함의 믿음을 보시고 그를 의롭다라고 하셨죠. គឺព្រះអង្គនេះជាអ្នករាប់គាត់ជាសុចរិតដោយសារដោយព្រះអង្គមើលតែលើក្តីជំនឿរបស់គាត់ 그러면 하나님께서 이스라엘 백성들에게 왜 십계명을 율법을 주셨을까요? ជុំសួរថាបើអញ្ចឹងបើព្រះអង្គមើលតែសេចក្តីជំនឿអញ្ចឹងហេតុអីបានជាព្រះអង្គប្រទានក្រឹតវិន័យឲ្យជនជាតិអ៊ីស្រាអែល 하나님께서 이스라엘 백성들에게 율법, 십계명을 주신 것은
하나님의 백성으로서 해야 될 것과 하지 말아야 될 것, 그 기준을 알려주시기 위해서 주신 거죠. ចឹងមូលហេតុដែលព្រះអង្គប្រទានក្រឹតវិន័យដូចជាបញ្ញត្តិទាំង10ប្រការឲ្យជនជាតិអ៊ីស្រាអែលកូនរាជរបស់ព្រះអង្គនឹងគឺឲ្យពួកគេដឹងថាក្នុងនាមជារាជរបស់ព្រះអង្គពួកគេត្រូវធ្វើអីគួរធ្វើអីនិងមិនគួរធ្វើអី 예, 율법대로 살아야 된다, 뭐 착하게 살아야 된다, 그래야 구원받는다가 아닙니다. អញ្ចឹងវាមិនមែនមានន័យថាការដែលព្រះអង្គផ្ដល់ក្រឹតវិន័យឲ្យហ្នឹងមិនមែនមានន័យថារស់តែយើងរស់នៅធ្វើជាមនុស្សល្អរស់នៅតាមក្រឹតវិន័យទៅអាចទទួលបានសេចក្តីសង្គ្រោះទេគឺមិនមែនមានន័យបែបហ្នឹងទេ 그런데 왜 유대인들이 율법을 왜 이렇게 중요하게 생각하게 된 걸까요? ក៏ប៉ុន្តែចឹងសួរថាចុះហេតុអ្វីបានជាជនជាតិអ៊ីស្រាអែលហ្នឹងចាត់ទុកក្រឹតវិន័យគឺជារបស់សំខាន់យ៉ាងនេះ 그 이유는 이스라엘 사람들이 이제 바벨론으로 포로로 잡혀갔다가 이제 예루살렘으로 돌아왔는데 그때 우리가 율법을 지키지 않아서 하나님께 벌 받았다, 포로로 잡혀갔었다 그렇게 생각을 했어요. ចឹងមូលហេតុដែលពួកគេចាត់ទុកក្រឹតវិន័យសំខាន់បំផុតហ្នឹងគឺវាចាប់ផ្ដើមនៅពេលនៅក្នុងសម័យដែរជនជាតិអ៊ីស្រាអែលទៅត្រូវប្រទេសបាប៊ីឡូនចាប់ទៅធ្វើជាឆ្លើយចាប់ទៅធ្វើជាឆ្លើយនៅប្រទេសរបស់បាប៊ីឡូនហ្នឹងហើយបន្ទាប់មកពេលដែលត្រឡប់មកស្រុកវិញត្រូវគេដោះលែងមកស្រុកវិញពួកគេក៏ចាប់ដើមគិតថាពួកគេត្រូវរងទុក្ខវេទនាអញ្ចឹងត្រូវចាញ់គេអញ្ចឹងគឺដោយសារតែមិនគោរពតាមក្រឹតវិន័យ 그래서 그들은 우리가 정말 하나님의 말씀, 율법을 꼭 지켜야 된다. 그렇지 않으면 또 포로로 잡혀간다. 그렇게 해서 이제 율법을 중요하게 생각하게 된 겁니다. ចឹងហើយពួកគេក៏ចាប់អានគាត់ថាអញ្ចឹងយើងត្រូវតែគោរពក្រឹតវិន័យឲ្យបានល្អបើយើងមិនគោរពក្រឹតវិន័យបានល្អទេយើងប្រកាសជាត្រូវគេចាប់ទៅធ្វើជាឆ្លើយអញ្ចឹងទៀតដែរអញ្ចឹងអាគំនិតបែបហ្នឹងធ្វើឲ្យពួកគេចាត់ទុកក្រឹតវិន័យគឺជារបស់សំខាន់បំផុត 그런데 뭐 착하게 산다거나 아니면 이렇게 종교적으로 사는 것은 모든 종교가 다 똑같은 그런 가르침입니다. ក៏ប៉ុន្តែការដែលគេបង្រៀនឲ្យយើងរស់នៅជាមនុស្សល្អឲ្យរស់នៅតាមសាសនាហ្នឹងអាហ្នឹងគឺសាសនាណាក៏បង្រៀនមនុស្សយើងឲ្យធ្វើបែបហ្នឹងដែរ 오늘 성경 말씀에 보면 하나님께서 아브라함에게 약속하신 것을 볼 때 그게 아니다. 믿음으로 옳게 된다라고 말씀하고 있습니다. ក៏ប៉ុន្តែនៅក្នុងព្រះគម្ពីរថ្ងៃហ្នឹងដែលយើងបានអានហ្នឹងព្រះគម្ពីរកំពុងប្រាប់យើងថាគឺព្រះអង្គបានមើលក្តីជំនឿរបស់អាប់រ៉ាហាមដោយមើលអាប់រ៉ាហាមដោយក្តីជំនឿរបស់គាត់អញ្ចឹងមិនមែនអាស្រ័យទៅលើអ្វីដែលគាត់ធ្វើល្អឬយ៉ាងណានោះទេ 오늘 로마서 4장 말씀에 보면 하나님께서 아브라함에게 하셨던 약속이 율법보다 더 먼저다 중요하다라고 말씀하고 있어요. ចឹងគម្ពីរហ្នឹងគម្ពីរក៏បានប្រាប់យើងបន្តទៀតថាព្រះបន្ទូលសន្យាដែលព្រះអង្គបានសន្យាជាមួយអាប់រ៉ាហាមវាសំខាន់ជាងក្រឹតវិន័យទៅទៀត 하나님의 약속이 율법보다 우선입니다. អញ្ចឹងព្រះបន្ទូលសន្យាសំខាន់ជាងក្រឹតវិន័យ 첫째로 하나님께서 아브라함에게 너의 자손이 하늘의 별처럼 많아질 것이다. 그 약속을 하실 때 그 약속은 율법의 의가 아니라 믿음의 의로 주어진 것입니다. អញ្ចឹងដំបូងទី1គឺព្រះអង្គបានសន្យាជាមួយអាប់រ៉ាហាមថានឹងឲ្យគាត់មានកូនចៅច្រើនដូចផ្កាយលើមេឃអញ្ចឹងហើយការដែលសន្យាហ្នឹងគឺមិនមែនជាពឹងលើក្រឹតវិន័យទេតែវាគឺជាពឹងលើក្តីជំនឿវិញ 로마서 4장 13절 말씀 យើងមើលចំពុកទី4ខទី13បងគឹមជួយអានមួយ មិត្តសេចក្តីសន្យាដល់លោកអាប់រ៉ាហាមនិងពូជលោកឲ្យបានលោកីជាមរតកនោះមិនមែនដោយសារក្រឹតវិន័យទេគឺដោយសារសេចក្តីសុចរិតដែលមកដោយសេចក្តីជំនឿវិញ 아멘. 하나님께서 아브라함에게 하신 하늘의 별처럼 내 후손이 많아질 것이다. 이 약속은 결국 그리스도 안에서 유대인과 이방인 모두가 그의 백성, 아브라함의 백성이 되는 것입니다. ចឹងការដែលព្រះអង្គបានសន្យាជាមួយអាប់រ៉ាហាមថាឲ្យគាត់មានកូនចៅច្រើនដូចផ្កាយលើមេឃហ្នឹងគឺចុងក្រោយអត្ថន័យនៃពាក្យសន្យាហ្នឹងគឺមានន័យថាចុងក្រោយមិនថាសាសយូដាឬក៏សាសដតីឯពួកគេសុទ្ធតែខ្លាចជារាជរបស់ព្រះជាម្ចាស់តាមរយៈព្រះយេស៊ូវគ្រីស្ទ 그러니까 아브라함이 유대인의 조상일 뿐만 아니라 저와 여러분의 유대인의 조상도 되는 겁니다. អញ្ចឹងហើយក្នុងន័យនេះលោកអាប់រ៉ាហាមមិនមែនគ្រាន់តែជាបុព្វបុរសរបស់សាសអ៊ីស្រាអែលសាសយូដាតែប៉ុណ្្នឹងទេគាត់ក៏ជាបុព្វបុរសរបស់ពួកយើងទាំងអស់គ្នានឹងដែរ 그런데 이것은 율법으로 된 것이 아니라
믿음으로, 믿음의 의로 예, 우리들의 조상이 된 것입니다. ក៏ប៉ុន្តែការដែលគាត់ខ្លាចជាបុព្វបុរសរបស់យើងបានគឺមិនមែនដោយសារក្រឹតវិន័យទេតែដោយសារក្តីជំនឿវិញ 두 번째는 나중에 주어진 율법이 먼저 주어진 그 하나님의 언약, 약속보다 약속을 없앨 수 없다라고 말씀합니다. នឹងចំណុចទី2ព្រះគម្ពីរប្រាប់យើងថាក្រឹតវិន័យដែលកើតក្រោយក្រឹតវិន័យដែលព្រះអង្គប្រទានក្រោយប្រទានព្រះបន្ទូលសន្យាឲ្យលោកអាប់រ៉ាហាមហ្នឹងអញ្ចឹងក្រឹតវិន័យកើតក្រោយអញ្ចឹងมันអាចលុបបំបាត់ពាក្យសន្យារបស់ព្រះអង្គបានទេ 4장 14절 អញ្ចឹងយើងមើលខទី14ខទី14ណាជួយអានមករាជួយអានមួយ បើសិនជាពួកអ្នកក្រឹតវិន័យបានក្រងមរតកនោះសេចក្តីជំនឿបានទៅជាឥតអំពើវិញហើយសេចក្តីសន្យាក៏ឥតប្រសើរដែរ 아멘. 예. 율법에 속한 자들, 즉 유대인들이 상속자가 되면 왜 믿음도 헛되고 또 약속도 없어지는 것일까요? អញ្ចឹងសំណួរគេសួរថាចុះបើសិនជាពួកសាសយូដាពួកអ្នកដែលក្រងមរតកហ្នឹងអ្នកដែលក្រងមរតកគឺជាអ្នកដែលស្ថិតនៅក្រោមក្រឹតវិន័យមានថាអ្នកដែលអានក្រឹតវិន័យបានទទួលមរតកអញ្ចឹងសួរថាបើពួកគាត់ទៅជាអញ្ចឹងហេតុអ្វីបានជាក្តីជំនឿទៅជាអត់ប្រយោជន៍ 그 이유는 하나님께서 율법을 주시기 전에 먼저 약속하셨고요. មូលហេតុហ្នឹងគឺថាព្រោះថាព្រះអង្គបានប្រទានព្រះបន្ទូលសន្យាមុនប្រទានក្រឹតវិន័យ 그리고 믿음으로 의롭다라고 약속해 주셨기 때문입니다. ហើយព្រះអង្គបានសន្យាទៀតថាព្រះអង្គនឹងរាប់ជាសុចរិតដោយសារតែជំនឿព្រះអង្គមើលលើក្រឹតវិន័យតែមើលលើជំនឿវិញ 하나님께서 아브라함에게 믿음으로 의롭다 약속하신 다음에 430년 후에 출애굽 후에 율법을 10계명을 주셨습니다. អញ្ចឹងបើយើងមើលនៅក្នុងពេលវេលានៅក្នុងព្រះគម្ពីរគឺថានៅពេលដែលព្រះអង្គបានប្រទានព្រះបន្ទូលសន្យាដល់លោកអាប់រ៉ាហាមហើយរហូតដល់4ឆ្នាំ430ឆ្នាំក្រោយទៅព្រះអង្គប្រទានក្រឹតវិន័យឲ្យជនជាតិអ៊ីស្រាអែលនៅពេលដែលពួកគេចេញពីប្រទេសអេស៊ីប 그러므로 나중에 주어진 율법이 아브라함과 이미 이루어진 그 약속을 없앨 수 없다라고 하는 것이죠. អញ្ចឹងហើយបាននិយាយថាក្រឹតវិន័យដែលព្រះអង្គប្រទានឲ្យក្រោយហ្នឹងវាមិនអាចលុបបំបាត់ព្រះបន្ទូលសន្យាដែលព្រះអង្គប្រទានដល់លោកអាប់រ៉ាហាមតាំងពីមុននោះទេ 이것은 마치 누가 이제 유언장을 썼는데 그 사람이 죽고 난 다음에 그 후손들이 그 유언장을 바꿀 수 없는 것과 같습니다. វាមានន័យដូចជាទៅថានៅពេលដែលមាននរណាម្នាក់គាត់ធ្វើបណ្ដាំដល់កូនចៅរបស់គាត់អញ្ចឹងទោះបីជាគាត់ស្លាប់ហើយក៏ដោយក៏ប៉ុន្តែបណ្ដាំរបស់គាត់នឹងគឺគ្មាននរណាម្នាក់អាចផ្លាស់ប្ដូរបណ្ដាំនឹងបានទេ 이처럼 하나님께서 아브라함과 이렇게 언약, 약속을 하셨는데 나중에 주어진 율법이 그 언약을 없앨 수 없다라고 분명히 말할 수 있습니다. អញ្ចឹងហើយយើងអាចនិយាយយ៉ាងច្បាស់ថាព្រះបន្ទូលសន្យាដែលព្រះអង្គបានសន្យាជាមួយនឹងអាប់រ៉ាហាមនឹងមិនអាចនឹងត្រូវបានលុបដោយសារក្រឹតវិន័យនោះឡើយ 세 번째는 약속의 우선순위인데요. ចំណុចទី4គឺថាអតិភិបនៃព្រះបន្ទូលសន្យា 우리는 약속의 우선순위가 성경에서 나타나는 질서임을 우리가 기억해야 합니다. អ្វីយើងត្រូវចងចាំគឺថាយើងត្រូវចងចាំថាអតិភិបនៃព្រះបន្ទូលសន្យាព្រះបន្ទូលសន្យាគឺសំខាន់ជាងគេវាគឺជាលំដាប់លំដោយដែលព្រះគម្ពីរបានកំណត់ទុក 여러분 우리가 도덕적인 눈으로 보면 야곱이 아버지를 속여서 그 형이 받아야 될 축복 기들을 훔친 것은 나쁜 행동입니다. បើសិនជាយើងមើលតាមក្រមសីលធម៌វិញយ៉ាកូបគាត់បានកុហកឪពុកគាត់បានបោកឪពុកគាត់ដើម្បីបានចុងក្រោយគាត់បានប្រពោពីបងប្រុសរបស់គាត់អានឹងគឺជារឿងបោកប្រាស់គឺជារឿងមិនល្អ 부모님을 공경하지 않았죠. 또 거짓말했죠. 또 남의 것을 이웃의 것을 탐냈죠. 10계명으로 따지면 여러 개를 이렇게 범죄한 것입니다. ចឹងនិយាយទៅគាត់កុហកគាត់មិនគ្រប់ម៉ាក់ប៉ារបស់ឪពុករបស់គាត់ដណ្ដើមរបស់អ្នកដទៃចង់បានផុនបងខ្លួនឯងហើយគាត់ចេះកុហកទៀតបើយើងមើលនៅក្នុងបទបញ្ញត្តិទាំង10គឺគាត់ធ្វើខុសបទបញ្ញត្តិច្រើនមែនតើ 그런데 야곱은 태어날 때부터 하나님으로부터 언약을 약속을 받은 자로 태어났습니다. ក៏ប៉ុន្តែយ៉ាកូបនៅពេលដែលគាត់កើតមុនពេលដែលគាត់កើតទៅគាត់បានកើតមកជាមួយនឹងពាក្យបន្ទូលព្រះបន្ទូលសន្យាដែលព្រះអង្គបានធ្វើទំនាយសន្យាជាមួយនឹងគាត់រួចហើយ 야곱이 아버지를 속인 것은 분명 잘못됐지만 야곱은 하나님의 약속을 믿고 근거로 그렇게
구하였던 것입니다. 축복 기도를 구하였던 것입니다. អញ្ចឹងហើយពិតមែនតែគាត់កុហកឪពុកគាត់មែនក៏ប៉ុន្តែចុងក្រោយគឺគាត់បានជឿលើព្រះបន្ទូលសន្យារបស់ព្រះជាម្ចាស់ដែលប្រទានឲ្យគាត់ដែលព្រះអង្គសន្យាថាឲ្យគាត់បានពពកនឹងអញ្ចឹងហើយបងគាត់ធ្វើបែបហ្នឹងដើម្បីបានពពកពីព្រះអង្គ 예. 야곱은 하나님의 약속을 근거로 그렇게 했기 때문에 나중에 결과적으로 하나님께 의롭다함을 받았어요. អញ្ចឹងគាត់ធ្វើខុសមែនគាត់ធ្វើមិនត្រឹមត្រូវមែនក៏ប៉ុន្តែគាត់ធ្វើដោយគាត់ពឹងអាងលើព្រះបន្ទូលសន្យាដែលព្រះអង្គបានសន្យាជាមួយគាត់អញ្ចឹងហើយនៅចុងក្រោយគាត់ត្រូវបានព្រះអង្គរាប់ថាជាសុចរិត 예. 그러니까 우리가 생각하는 도덕이나 율법보다 하나님의 약속이 더 먼저라는 것이에요. អញ្ចឹងនេះវាចង់បញ្ជាក់ប្រាប់យើងថាក្រមសីលធម៌ឬមួយក៏កុសលធម៌ដែលយើងគិតថាវាសំខាន់ហ្នឹងវាមិនសំខាន់ជាងព្រះបន្ទូលទេគឺព្រះបន្ទូលសន្យាសំខាន់ជាងរបស់ទាំងអស់ហ្នឹងទៀត 또 한 가지 예로 창세기 38장에 유다와 다말의 이야기가 나옵니다. ហើយយើងអាចលើកជាឧទាហរណ៍មួយទៀតគឺនៅក្នុងគម្ពីរលោកុបាទចំពុក33គឺមានយូដាហើយនឹងកូនភាសាស្រីរបស់គាត់គឺតាម៉ា 유다의 세 아들이 있었는데 이 두 아들이 자식이 없이 죽었어요. អញ្ចឹងនៅរឿងហ្នឹងគឺថាយូដាគាត់បានមានកូនប្រុស3នាក់ប៉ុន្តែកូនប្រុស2នាក់ហ្នឹងបានស្លាប់ទាំងអត់ទាន់មានកូន 그래서 유다는 며느리인 다말에게 나중에 셋째 아들이 크면 나중에 결혼시켜주겠다 하면서 다말을 친정집으로 보냈습니다. ក៏អញ្ចឹងហើយយូដាហ្នឹងគាត់បានប្រាប់តាម៉ាជាកូនភាសាស្រីហ្នឹងថាឲ្យទៅផ្ទះសិនទៅចាំដល់កូនប្រុសទី3របស់គាត់តាមធំចាំគាត់ឲ្យកូនប្រុសទី3គាត់ហ្នឹងរៀបការជាមួយនឹងកូនភាសាតាមគាត់ហ្នឹង 근데 다말이 보니까 이 셋째 아들 셀라가 다 컸는데도 자기와 결혼시켜주지 않는 거예요. ក៏ប៉ុន្តែទោះបីជាកូនប្រុសទី3របស់គាត់នឹងធំហើយក៏ដោយក៏ប៉ុន្តែនាងតាម៉ាគាត់មើលទៅគាត់ថាអូកូននឹងធំហើយក៏ប៉ុន្តែយូដាដែលជាឪពុកក្មេកនឹងអត់ព្រមឲ្យកូននឹងរៀបការជាមួយនឹងគាត់ទេ 그래서 다말은 이렇게 변장을 하고 얼굴을 가리고 시아버지 유다를 유혹해서 동침을 합니다. អញ្ចឹងចុងក្រោយនាងតាម៉ាដែលជាកូនភាសានឹងក៏ចាប់ផ្ដើមខ្លែងខ្លួនបន្លំខ្លួនបិទមុខចិត្តទៅលបួងឪពុកក្មេករបស់គាត់ហើយចុងក្រោយក៏បានដេកជាមួយនឹងឪពុកក្មេកគាត់ 그러니까 창조처럼 변장을 하고 이제 한 건데 이제 유다로부터 대가를 받아야 되는데 없다고 하니까 뭐 지팡이랑 도장이랑 끈이랑 그런 것들을 받고 하죠. ចឹងគាត់បានបន្លំខ្លួនដូចជាស្រីសភឹងអញ្ចឹងហើយបន្ទាប់មកគាត់ក៏នៅជាមួយនឹងឪពុកក្មេករបស់គាត់ហើយគាត់ទាមទារថ្លៃតម្លៃដែលបាននៅជាមួយគ្នានឹងក៏ប៉ុន្តែពេលហ្នឹងតាយូដាជាឪពុកក្មេកហ្នឹងអត់មានលុយអីឲ្យទេចឹងហើយគាត់ក៏ទាមកូនភាសាហ្នឹងក៏ទាមទារដូចជាខ្សែដូចជាមានរបស់ពីរមុខហ្នឹងដែលគាត់ទាមទារធ្វើជារបស់បញ្ចាំ 근데 이 다말이 임신을 하게 됐어요. ក៏ប៉ុន្តែក្រោយមកកូនភាសានាងតាម៉ាជាកូនភាសាហ្នឹងក៏មានផ្ទៃពោះ 다말이 임신했다는 소식을 들은 유다는 다말을 당장 끌어다가 죽이라고 이렇게 명령을 했습니다. ប៉ុន្តែនៅពេលដែលតាយូដាគាត់ឮថាកូនភាសាស្រីរបស់គាត់នឹងមានផ្ទៃពោះអញ្ចឹងគាត់ក៏ចាប់ផ្ដើមខឹងហើយគាត់ចាប់ផ្ដើមបង្គាប់ប្រាប់គេថាឲ្យចាប់នាងទៅសម្លាប់ចោលភ្លាម 이때 다말이 유다로부터 받았던 그 증표들 막대기와 도장과 끈을 보여주면서 내가 이 주인으로 인해서 임신했다라고 말을 하죠. អញ្ចឹងនៅពេលដែលគេនាំនាងតាម៉ាមកនាងតាម៉ាក៏ចាប់ផ្ដើមយករបស់បញ្ចាំដែលបានពីឪពុកក្មេកនឹងមកមានដំបងមានខ្សែហើយនឹងត្រាអញ្ចឹងហើយយកមកឲ្យបង្ហាញប្រាប់ថាខ្ញុំមានផ្ទៃពោះដោយសារតែម្ចាស់របស់ទាំងអស់នេះ 그러니까 유다가 다말을 못 죽였고 그가 나보다 옳다라고 말을 하게 됩니다. អញ្ចឹងពេលដែលតាយូដាគាត់ឃើញរបស់ទាំងអស់ហ្នឹងទៅគាត់ដឹងថាអូតាមពិតនាងហ្នឹងបានមានផ្ទៃពោះដោយសារគាត់អញ្ចឹងហើយគាត់ក៏អត់អាចធ្វើអីបានទេគាត់ក៏និយាយពាក្យមួយម៉ាត់ថាវាសុចរិតជាងអញមានថាកូនភាសាគាត់ទទួលស្គាល់ថាកូនភាសាគាត់សុចរិតជាងគាត់ 우리가 보통 윤리적인 입장에서 보면 굉장히 큰 모순이 있고 문제가 있는 지금 장면들입니다. បើយើងមើលសាច់រឿងហ្នឹងទៅយើងមើលតាមក្រមសីលធម៌ដែលយើងរាប់ដឹងមកយើងមើលរឿងហ្នឹងទៅគឺវាមានចំណុចចាក់ខុសច្រើនហើយមានបញ្ហាច្រើនមែនតើ 그러나 약속에 있어서는 옳다라는 것입니다. ក៏ប៉ុន្តែបើយើងមើលសាច់រឿងមើលតាមក្រមសីលធម៌វាខុសមែនក៏ប៉ុន្តែបើយើងមើលតាមការសន្យាទុកមុនគឺវាជារឿងត្រូវវិញ 재미있는 사실은 이 다말에게서 예수님의 조상이 태어나요.
អ្វីដែលសំខាន់ដែលគួរឲ្យចាប់អារម្មណ៍ជាងហ្នឹងណាគឺនាងតាម៉ាគាត់មានផ្ទៃពោះដោយវិធីបែបហ្នឹងមែនក៏ប៉ុន្តែចុងក្រោយដូនតារបស់ព្រះយេស៊ូវគ្រីស្ទបានកើតចេញពីគាត់ណា 예, 결국 예수님 안에서 이 유다의 실수와 이 다말의 실수가 다 예, 가리워집니다. 덮어집니다. អញ្ចឹងមានន័យថាចុងក្រោយនាងតាម៉ាក៏ខុសលោកយូដាក៏ខុសដែរក៏ប៉ុន្តែកំហុសរបស់គាត់ត្រូវបានគ្រប់បាំងចិត្តដោយសារតែព្រះយេស៊ូវគ្រីស្ទ 예, 이것을 볼 때에도 우리가 약속이 어떠한 율법이나 또 도덕보다 더 우선된다, 앞선다라고 말할 수 있습니다. អញ្ចឹងហើយតាមរយៈរឿងនេះយើងអាចដឹងថាការសន្យាពាក្យសន្យាគឺវាសំខាន់ជាងព្រឹត្តិវិន័យសំខាន់ជាងក្រមសីលធម៌ទៅទៀត 예, 네 번째는요. 율법을 따라가면 진노를 받습니다. ទី4គឺថាបើយើងធ្វើតាមក្រឹតវិន័យចុងក្រោយយើងនឹងបានសេចក្តីក្រោធ 우리가 약속을 따라가지 않고 율법을 따라가면 어떻게 된다고요? អញ្ចឹងសួរថាបើសិនជាយើងអត់គ្រប់ក្រឹតអត់ធ្វើតាមពាក្យសន្យាអត់គ្រប់អត់ជឿលើពាក្យសន្យាតែយើងទៅធ្វើតាមក្រឹតវិន័យវិញតើនឹងមានរឿងអីកើតឡើង 예, 우리 로마서 4장 15절 ព្រះគម្ពីរប្រាប់យើងថាឯក្រឹតវិន័យនោះបង្កើតសេចក្តីក្រោធ 예, 율법을 따라가면 결국 하나님의 진노 아래 이르게 됩니다. អញ្ចឹងព្រះគម្ពីរប្រាប់យើងថាបើសិនយើងតាមក្រឹតវិន័យយើងអត់គោរពយើងអត់ជឿលើព្រះបន្ទូលសន្យារបស់ព្រះអង្គតែយើងតាមតែក្រឹតវិន័យចុងក្រោយយើងនឹងបានសេចក្តីក្រោធពីព្រះអង្គ 여러분 우리가 율법을 따라간다고 해서 율법을 완전히 이룰 수가 없어요. 그러면 결국 하나님께 벌을 받게 되는 거죠. អញ្ចឹងមូលហេតុដែលយើងទៅជាទទួលសេចក្តីក្រោធហ្នឹងគឺថាទោះបីយើងខំតាមក្រឹតវិន័យយ៉ាងណាក៏ដោយតែចុងក្រោយយើងជាមនុស្សយើងអាចគ្រប់តាមក្រឹតវិន័យទាំងអស់ទេអញ្ចឹងហើយចុងក្រោយយើងអត់មានអីក្រៅពីសេចក្តីក្រោធក្រៅពីទទួលកំហុសទទួលទោសពីព្រះអង្គទេ 그런데 4장 15절 다음에 보면 율법이 없는 곳에는 죄도 없다라고 말합니다. ហើយបើយើងមើលនៅគម្ពីរខទី15បន្តទៀតគឺបាននិយាយថាក្បត់កន្លែងណាដែលគ្មានក្រឹតវិន័យនោះក៏អត់មានសេចក្តីរំលងដែរ 즉 아브라함의 시대에는 율법이 없었잖아요. 그러니까 원칙대로 하면 아브라함의 때에는 죄를 짓는 것도 없었다라는 말이 되는 거죠. អញ្ចឹងយើងអាចនិយាយបានថានៅក្នុងសម័យលោកអាប់រ៉ាហាំពេលហ្នឹងអត់ទាន់មានក្រឹតវិន័យទេអញ្ចឹងបើយើងមើលតាមហ្នឹងមានន័យថាពួកនៅក្នុងសម័យហ្នឹងក៏អត់មានរឿងអីដែលខុសក្រឹតវិន័យដែរព្រោះអត់មានក្រឹតវិន័យផង 그래서 지금도 이제 법이 없으면 어떤 새로운 범죄를 지었을 때 그 사람에게 벌을 줄 수가 없습니다. ចឹងដោយសម័យយើងបច្ចុប្បន្នរាល់ថ្ងៃក៏ដូចគ្នាដែរបើសិនជាគ្មានច្បាប់ណាមួយចែងអំពីចំណុចណាមួយទេអញ្ចឹងទោះបីជាមានអ្នកធ្វើខុសអ្នកអតិមាននរណាម្នាក់ធ្វើខុសក៏ដោយក៏អត់មានក៏អាចដាក់ទោសម្នាក់នឹងបានដែរព្រោះថាអត់មានច្បាប់ចែងថាត្រូវដាក់ទោសម្នាក់នឹង 그래서 새로운 범죄를 지은 사람을 벌 주려면 또 새로운 법을 만들어야만 되죠. ចឹងនៅពេលដែលមាននរណាម្នាក់ធ្វើប្រព្រឹត្តល្មើសទៅលើច្បាប់ថ្មីទៅលើរឿងថ្មីតែអត់មានច្បាប់ទេអញ្ចឹងគេត្រូវបង្កើតច្បាប់ថ្មីដើម្បីដាក់ទោសម្នាក់នឹង 이처럼 아브라함이 의롭다함을 받을 때에는 그를 정죄할 법이 없었다는 것입니다. អញ្ចឹងមានដូចគ្នាអញ្ចឹងនៅពេលដែលលោកអាប់រ៉ាហាំត្រូវបានរាប់ជាសុចរិតដោយសារក្តីជំនឿរបស់គាត់នៅពេលហ្នឹងគឺអត់មានច្បាប់អត់មានក្រឹតវិន័យណាមកអាចដាក់ទោសគាត់បានទេ 이것은 바로 이신칭의 그러니까 믿음으로 옳게 된다. 그거의 지위를 설명해 주는 것입니다. ចឹងនេះវាជាការបញ្យល់ប្រាប់អំពីជំហររបស់យុត្តិកម្មដែលហៅថាដែលហៅរាប់ជាសុចរិតដោយសារក្តីជំនឿនឹងឯង 우리는 예수 그리스도 안에서 의롭다함을 받았기 때문에 더 이상 율법의 그 지배 아래 있지 않게 됩니다. ចឹងដោយសារតែយើងត្រូវបានរាប់ជាសុចរិតនៅក្នុងព្រះយេស៊ូវគ្រីស្ទហើយដោយសារក្តីជំនឿរបស់យើងត្រូវបានរាប់ជាសុចរិតហើយអញ្ចឹងហើយយើងអត់ស្ថិតនៅក្រោមសម្ពាធផិនក្រឹតវិន័យទៀតទេ 마치 율법이 없었던 아브라함 때처럼 우리가 같다는 것입니다. ចឹងវាដូចគ្នាដែលយើងហាក់ដូចជាយើងចូលទៅក្នុងសម័យកាលដែលអត់មានក្រឹតវិន័យជាសម័យកាលផិនលោកអាប់រ៉ាហាំអញ្ចឹងគឺពេលហ្នឹងអត់មានក្រឹតវិន័យណាមកដាក់ទោសយើងបានទេ 우리가 믿음으로 옳게 되면 율법에 의해서 정죄받지 않습니다. អញ្ចឹងហើយបើសិនជាយើងត្រូវបានរាប់ជាសុចរិតដោយសារក្តីជំនឿហើយយើងនឹងអត់ត្រូវបានទទួលទោសដោយសារក្រឹតវិន័យទេ 즉 하나님께서 믿음 있는 우리를 향해서 죄가 없다 그렇게 선언해 주시는 것이죠. អញ្ចឹងគឺមានន័យថាគឺព្រះអង្គបានប្រកាសប្រាប់យើងប្រកាសនៅមុខច្បាប់ហ្មងថាយើងគឺជាមនុស្សដែលអត់មានបាបអត់មានទោសអីទាំងអស់
이것이 바로 이신층의 그런 상태입니다. ហើយស្ថានភាពហ្នឹងគឺជាស្ថានភាពដែលគេហៅថាស្ថានភាពយុត្តិកម្មមានថាស្ថានភាពដែលយើងអត់មានទោសអីទាំងអស់ 이처럼 우리가 믿음을 가지고 의롭게 되면 정죄를 받지 않는데 우리가 율법 아래 들어가게 되면 우리는 결국 하나님의 진노를 받게 됩니다. ចឹងនិយាយម្ដងទៀតមកគឺថាយើងនៅពេលដែលយើងជឿលើព្រះបន្ទូលសន្យាយើងស្ថិតនៅក្រោមការរាប់ជាសុចរិតដោយសារក្តីជំនឿចឹងយើងអត់មានទោសអីទាំងអស់ក៏ប៉ុន្តែបើសិនជាយើងពឹងអាងលើក្តីជំនឿក្រឹតវិន័យយើងធ្វើតាមក្រឹតវិន័យចុងក្រោយគឺយើងបានតែសេចក្តីក្រោធពីព្រះអង្គតែប៉ុណ្ណោះ 즉 우리가 율법을 지켜서 구원을 받을 수 있다. 이것은 잘못된 교훈입니다. អញ្ចឹងហើយការដែលបង្រៀនថាអូយើងធ្វើតាមក្រឹតវិន័យយើងគ្រប់តាមក្រឹតវិន័យយើងទទួលបានសេចក្តីសង្គ្រោះការបង្រៀនបែបនេះគឺជាការបង្រៀនខុស 우리가 어떤 율법을 지키려고 노력하게 되면 우리가 하나님의 그 선물을 은혜를 버리게 되고 하나님의 진노를 받게 됩니다. ចឹងនៅពេលដែលយើងមានចិត្តមួយថាខ្ញុំនឹងធ្វើឲ្យល្អតាមក្រឹតវិន័យខ្ញុំនឹងព្យាយាមគ្រប់តាមក្រឹតវិន័យនៅពេលហ្នឹងគឺជាពេលដែលយើងកំពុងតែបោះបង់ក្តីបោះបង់ព្រះគុណរបស់ព្រះអង្គបោះបង់កដោដែលព្រះអង្គចង់ប្រទានឲ្យយើងហ្នឹងឯងចឹងហើយលទ្ធផលចុងក្រោយរបស់យើងគឺមានតែសេចក្តីក្រោធដែលបានពីព្រះអង្គមកប៉ុណ្ណោះ 마지막으로 참 믿음의 DNA에 대해서 말씀드리겠습니다. ហើយចំណុចចុងក្រោយយើងនឹងនិយាយអំពី DNA នៃជំនឿដ៏ពិតជំនឿក៏មាន DNA ដែរ 오늘 성경 본문은 아브라함의 그 믿음을 통해서 우리를 의롭게 하는 그 믿음은 어떤 것인지, 즉 참 믿음의 본질, 유전자에 대해서 이야기하고 있습니다. ចឹងព្រះបន្ទូលថ្ងៃហ្នឹងក៏បានប្រាប់យើងដែរពីអ្វីទៅជាក្តីជំនឿដ៏ពិតតើក្តីជំនឿដែលយើងរាប់បានជាសុចរិតដោយសារតែជំនឿរបស់អាប់រ៉ាហាមហ្នឹងអាប់រ៉ាហាមក៏បានទទួលរាប់ជាសុចរិតដោយសារជំនឿយើងក៏រាប់ជាសុចរិតដោយសារជំនឿដែរចឹងជំនឿពិតគឺជាអ្វី 믿음은 우리가 첫 번째 죽은 자를 살리시는 그 하나님을 믿는 것입니다. ចឹងជំនឿក្តីជំនឿពិតគឺជាការដែលជឿលើព្រះជាម្ចាស់ដែលជឿថាព្រះអង្គគឺជាមនុស្សដែលអាចស្លាប់នឹងស្លាប់ដែលអាចជួយមនុស្សឲ្យស្លាប់រស់ឡើងវិញ 4장 17절 말씀. យើងមើលខទី14លក្ខណៈជួយអានមួយខទី14 ដូចមានសេចក្តីចែងទុកមកថាអញបានតាំងឯងឲ្យធ្វើជាឪពុកដល់សាសជាច្រើនរីឯចំពោះព្រះជាទីជឿរបស់លោកដែលទ្រង់ប្រើមនុស្សស្លាប់ឲ្យរស់ឡើងវិញទាំងមានបន្ទូលពីរបស់ដែលគ្មានទុកដូចជាមានហើយនោះលោកជាឪពុករបស់យើងមែន 아브라함이 자녀에 대한 약속을 받았는데 아브라함이 99세까지 자녀가 없었어요. ចឹងលោកអាប់រ៉ាហាមគាត់ទទួលបានព្រះបន្ទូលសន្យាថាគាត់នឹងមានកូនព្រះអង្គនឹងឲ្យគាត់មានកូនក៏ប៉ុន្តែគាត់រស់រហូតដល់99ឆ្នាំហើយគាត់អត់ទាន់មានកូនទៀត 즉 아브라함은 늙어서 죽은 몸처럼 됐고 또 아내 사라도 나이가 많아서 생리가 끊어져서 아이를 낳을 수가 없었죠. ចឹងសម្រាប់អាប់រ៉ាហាមខ្លួនប្រាណរបស់គាត់ចាស់ហើយដូចជាខ្លួនប្រាណនឹងដូចស្លាប់ចឹងអត់មានអាចធ្វើអីបានទេសម្រាប់ប្រពន្ធគាត់សារ៉ាក៏ដូចគ្នាដែរគឺនាងចាស់រហូតដល់សូម្បីតែរដូវក៏ឡើងមានដែរ 그런데 아브라함은 하나님께서 주신 약속, 자녀에 대한 약속을 믿었습니다. ក៏ប៉ុន្តែលោកអាប់រ៉ាហាមនៅតែបន្តជឿលើព្រះបន្ទូលសន្យាដែលព្រះអង្គសន្យាថានឹងឲ្យកូនគាត់នឹង 즉 자신의 죽은 몸과 같은 몸에서 또 아내에게서 자녀가 나을 것을 믿었습니다. ចឹងគាត់ជឿថាសូម្បីតែខ្លួនគាត់ដែលដូចមនុស្សស្លាប់ប្រពន្ធរបស់គាត់ដែលចាស់ហើយនឹងក៏អាចមានកូនដែរក៏អាចមានកូនបានព្រោះថាព្រះអង្គបានសន្យាឲ្យគាត់មាន 즉 아브라함은 죽은 자를 살리시는 죽은 몸을 살리는 것처럼 그런 하나님을 믿었던 것입니다. ការដែលគាត់អាចមានជំនឿបែបនោះគាត់ដោយសារគាត់ជឿថាព្រះជាម្ចាស់គឺជាព្រះដែលអាចសង្គ្រោះមនុស្សស្លាប់ឲ្យរស់ឡើងវិញសង្គ្រោះរូបកាយដែលដូចជាមនុស្សស្លាប់របស់គាត់នឹងឲ្យរស់ឡើងវិញបានអញ្ចឹងមិនគាត់អាចមានក្តីជំនឿបែបនោះ 즉 아브라함은 아무것도 없는 상태에서 무언가를 창조하신 하나님을 믿은 것이죠. អញ្ចឹងបើយើងនិយាយម្យ៉ាងទៀតមិនថាលោកអាប់រ៉ាហាមគាត់ជឿលើព្រះជាម្ចាស់ដែលព្រះអង្គអាចបង្កើតអ្វីដែលគ្មានឲ្យទៅជាមានបាន 아브라함은 창조의 하나님, 부활의 하나님을 믿었습니다. អញ្ចឹងក្តីជំនឿរបស់លោកអាប់រ៉ាហាមគឺគាត់ជឿលើព្រះជាម្ចាស់ដែលអាចដែលធ្វើឲ្យមនុស្សស្លាប់រស់ឡើងវិញហើយគឺជាព្រះជាម្ចាស់ដែលធ្វើអ្វីដែលគ្មានឲ្យទៅជាមានបាន 이것이 바로 이신칭의의 믿음의 중요한 요소입니다. ចឹងហើយនេះគឺជាកត្តាសំខាន់បំផុតនៅក្នុង
គោលជំនឿនៅក្នុងយុត្តិកម្មនៅក្នុងការដែលរាប់ជាសុចរិតដោយសារសេចក្តីជំនឿនឹងឯង 예, 우리도 예수님을 믿는데 우리는 예수님의 십자가 죽음과 또 예수님이 죽은 지 3일 만에 부활하셨음을 우리가 믿습니다. អញ្ចឹងពួកយើងក៏ដូចគ្នាពួកយើងជឿព្រះយេស៊ូវអញ្ចឹងការដែលយើងជឿព្រះយេស៊ូវមានន័យថាយើងជឿថាព្រះអង្គបានស្គត់លើឈើឆ្កាងហើយ3ថ្ងៃក្រោយមកព្រះអង្គបានរស់ឡើងវិញ 예, 우리가 이 진리를 믿을 때 우리가 의롭게 되죠. អញ្ចឹងនៅពេលយើងជឿលើសេចក្តីពិតនេះយើងត្រូវបានខ្លាចជាសុចរិត 예, 우리가 예수님을 믿을 때 우리가 의롭게 됩니다. អញ្ចឹងនៅពេលយើងជឿព្រះយេស៊ូវគឺយើងបានជាសុចរិត 즉 아브라함이 하나님을 믿은 것처럼 우리도 예수님을 믿음으로 우리가 의롭게 되는 것이죠. អញ្ចឹងដូចលោកអាប់រ៉ាហាំបានសុចរិតដោយសារគាត់ជឿលើព្រះជាម្ចាស់ពួកយើងក៏ដូចគ្នាដោយសារយើងជឿលើព្រះយេស៊ូវគ្រីស្ទយើងបានរាប់ជាសុចរិត 즉 아브라함의 믿음의 DNA와 우리의 믿음의 DNA가 같은 DNA인 것입니다. អញ្ចឹងមានន័យថា DNA នៃក្តីជំនឿរបស់លោកអាប់រ៉ាហាំនិង DNA នៃក្តីជំនឿរបស់យើងគឺជា DNA ដូចគ្នា 예, 우리가 아브라함과 동일하게 부활을 믿는다는 거, 이 사실 자체가 우리가 아브라함의 믿음의 후손이라는 것입니다. អញ្ចឹងបើយើងមានន័យថាបើយើងមាន DNA ដូចគ្នាអញ្ចឹងមានន័យថាយើងនឹងគឺជាកូនចៅជំនាន់ក្រោយរបស់លោកអាប់រ៉ាហាំនៅក្នុងក្តីជំនឿ 두 번째는요, 우리가 참 믿음은 끝까지 그리고 오직 약속을 붙잡는 믿음입니다. អញ្ចឹងជំនឿទី2ដែលហៅថាជាក្តីជំនឿពិតគឺជាក្តីជំនឿដែលពឹងព្រះបន្ទូលសន្យារហូតដល់ចុងបញ្ចប់ 예, 아브라함은 바랄 수 없는 상황에서도 믿었다고 말씀합니다. អញ្ចឹងព្រះបន្ទូលប្រាប់យើងថាលោកអាប់រ៉ាហាំគាត់នៅតែបន្តជឿទោះបីជាស្ថានភាពវាហាក់ដូចជាមិនអាចទៅរួចក៏ដោយគាត់នៅតែជឿរហូតដល់ចប់ 예, 19절부터 21절 말씀이요. យើងអានខកំពី19មែងជួយអានមួយមែង លោកហើយព្រោះលោកមិនខ្សោយខាងសេចក្តីជំនឿបានជាលោកមិនគិតអំពីរូបកាយលោកដែលរាប់ដូចជាការស្លាប់ដោយមានអាយុប្រហែល100ឆ្នាំហើយពីផ្ទៃសារ៉ាដែលរាប់ដូចជាស្លាប់ដែរនោះទេ លោក20មកអានលោកក៏ ខ្ញុំអានទៀតមែន ចាអានដល់ចប់ លោកក៏មិនបានសង្ស័យចំពោះសេចក្តីសន្យារបស់ព្រះដោយចិត្តមិនជឿឡើយគឺរឹតតែមានសេចក្តីជំនឿខ្លាំងឡើងទាំងសរសើរដំកើងដល់ព្រះវិញហើយក៏ជឿជាក់អស់ពីចិត្តថាសេចក្តីអ្វីដែលទ្រង់សន្យានោះនឹងអាចធ្វើសម្រេចបានហេតុនោះបានជារាប់ជាសេចក្តីជំនឿរបស់លោកដូចជាសេចក្តីសុចរិតរបស់លោក 아멘. 네, 아브라함은 중간에 포기하지 않고 끝까지 믿었습니다. អញ្ចឹងលោកអាប់រ៉ាហាំក៏បានជឿរហូតគាត់បោះបង់ចោលនៅពាក់កណ្ដាលទីឯង 네, 이것이 바로 아브라함에게 의로 여겨지게 된 것입니다. នេះហើយជាមូលហេតុដែលលោកអាប់រ៉ាហាំត្រូវបានរាប់ជាសុចរិត 예, ដោយសារក្តីជំនឿរបស់គាត់ 표를 보면 참 믿음의 첫 번째 요소는 죽은 자를 부활시키는 하나님을 믿는 것이라고 했어요. ចឹងយើងមើលយើងនិយាយមិញហ្នឹងគឺថាក្តីជំនឿពិតគឺជាក្តីជំនឿដែលជឿលើសេចក្តីស្លាប់ជឿថាព្រះអង្គអាចជំនឿស្លាប់ឲ្យរស់ឡើងវិញ 네, 두 번째는 그리스도의 죽음과 부활을 끝까지 믿는 것입니다. ហើយទី2គឺថាគឺជឿលើការសគត់របស់ព្រះយេស៊ូវគ្រីស្ទហើយនឹងការរស់ឡើងវិញរបស់ព្រះអង្គគឺជឿរហូតដល់ចុងបញ្ចប់ 이 두 가지 요소가 죽음과 부활을 믿는 그 믿음과 끝까지 믿는 믿음 이 두 가지가 중요합니다. យើងក្តីជំនឿដែលជឿលើការស្លាប់និងជឿលើការរស់ឡើងវិញហើយនឹងក្តីជំនឿដែលជឿដល់ចុងបញ្ចប់គឺជាចំណុចសំខាន់បំផុត 네, 특별히 여기 보면 예, 약해지지 않았다 말씀하고 있죠. បើយើងមើលនៅក្នុងចំណុចនេះគឺព្រះបន្ទូលប្រាប់ថាជំនឿរបស់គាត់មិនបានចុះសោយទេ 또 의심하지 않았다 말씀하고 ហើយក៏មិនសង្ស័យដែរ 또 견고해졌다 말합니다. ហើយរត់តែខ្លាំងទៅវិញរត់តែខ្លាំងឡើងជំនឿហ្នឹង 확신했다 말씀합니다. ហើយចុងក្រោយគឺថាគាត់រត់តែជឿជាក់លើព្រះបន្ទូលសន្យា 그래서 아브라함은 예, 의롭다 하심을 받은 것입니다. អញ្ចឹងហើយលោកអាប់រ៉ាហាំបានជាលោកអាប់រ៉ាហាំត្រូវបានទទួលយុត្តិកម្មត្រូវបានរាប់ជាសុចរិតដោយសារជំនឿរបស់គាត់ 그런데 이 말씀은 아브라함의 믿음은 오늘날
우리의 믿음을 위해서 기록된 것입니다. អញ្ចឹងហើយប៉ុន្តែសំខាន់គឺថាដីជំនឿរបស់លោកអាប់រ៉ាហាំត្រូវបានកត់ត្រានៅក្នុងគម្ពីរព្រះគម្ពីរបរិសុទ្ធនឹងគឺដើម្បីពួកយើងដើម្បីក្តីជំនឿរបស់ពួកយើង 23절, 24절. យើងមើលនៅក្នុងខទី33 34កូមែនជួយអានមួយ ប៉ុន្តែដែលថាបានរាប់ដល់លោកដូច្នេះនោះមិនចែងទុកមកសម្រាប់លោកតែឯងទេគឺសម្រាប់យើងរាល់គ្នាដែរសេចក្តីសុចរិតនោះនឹងបានរាប់ដល់យើងរាល់គ្នាជាពួកអ្នកជឿដល់ព្រះអង្គដែលទ្រង់ប្រោសព្រះយេស៊ូវជាព្រះអង្គម្ចាស់នៃយើងរាល់គ្នាឲ្យបានរស់ពីស្លាប់ឡើងវិញ អាមែន 아멘. 우리는 저와 여러분은 모두 다 예수님이 우리를 위해서 죽으시고 부활하신 것을 믿으시죠? ពួកយើងទាំងអស់គ្នាទាំងខ្ញុំទាំងអស់គ្នាពួកយើងជឿថាព្រះអង្គបានព្រះយេស៊ូវគ្រីស្ទបានសុគតនឹងរស់ឡើងវិញដើម្បីពួកយើង 이 믿음이 우리를 의롭게 하는 것입니다. យើងឲ្យក្តីជំនឿនឹងឯងជាក្តីជំនឿដែលធ្វើឲ្យយើងបានជាសុចរិត 4장 25절. យើងមើលខទី34ខ្ញុំអានខទី35តែទ្រង់ត្រូវគេបញ្ជូនទៅឲ្យមានទោសដោយព្រោះអំពើរំលងរបស់យើងរាល់គ្នាហើយបានប្រាស់ឲ្យមានព្រះជន្មរស់ឡើងវិញប្រយោជន៍ឲ្យយើងរាល់គ្នាបានរាប់ជាសុចរិត 아멘. អាមែន 그래요. 우리가 믿음으로 의롭게 되는 것은 위신층이는 구약에서도 동일하게 이야기하는 구원의 원리입니다. អញ្ចឹងយុទ្ធកម្មការដែលយើងរាប់ជាសុចរិតដោយសារក្តីជំនឿរបស់យើងនឹងគឺជាគោលលទ្ធិមួយមិនមែនតែនិយាយមិនមែនមាននិយាយតែនៅក្នុងខគម្ពីរសញ្ញាថ្មីទេសូម្បីក្នុងខគម្ពីរសញ្ញាចាស់ក៏បានលើកឡើងពីគោលលទ្ធិនឹងដែរ 이 신층에는 기독교의 구원의 핵심 원리이죠. អញ្ចឹងហើយយុទ្ធកម្មវាគឺជាចំណុចសំខាន់នៅក្នុងគោលលទ្ធិគ្រីស្ទៀន 계속해서 제가 말씀드리고 있는데 우리가 이것을 분명하게 우리가 확신해야 합니다. អញ្ចឹងខ្ញុំតែងតែប្រាប់ទាំងអស់គ្នាដដែលគឺថាយើងត្រូវតែច្បាស់ត្រង់ចំណុចហ្នឹង 우리는 예수님이 위신층이를 위해서 행하신 일을 우리가 좀 잘 몰라서 우리가 기독교의 복음을 값싼 그런 진리로 만들어 버릴 수가 있는데요. អញ្ចឹងបើសិនជាយើងអត់យល់ឲ្យច្បាស់ហើយយើងអត់ដឹងពីអ្វីដែលព្រះយេស៊ូវបានធ្វើសម្រាប់ឲ្យពួកយើងទទួលបានយុត្តិកម្មហ្នឹងយើងអាចនឹងធ្វើឲ្យដំណឹងល្អនឹងធ្វើឲ្យសេចក្តីសង្គ្រោះរបស់ព្រះអង្គហ្នឹងទៅជារបស់ដែលគ្មានតម្លៃ 예, 예수님께서는 우리를 위해서 십자가에 대신 못 박혀 죽으시고 채찍에 맞으시고 고난 당하셨습니다. អញ្ចឹងដើម្បីពួកយើងទាំងអស់គ្នាព្រះយេស៊ូវត្រូវរងទុក្ខវេទនាត្រូវវាយនឹងរំពាត់ត្រូវគេធ្វើបាប 그러므로 우리는 이 위신층이의 복음, 즉 믿음으로 의롭게 되는 이 복음을 쓸모없는 것처럼 그렇게 여겨서는 절대 안 될 것입니다. អញ្ចឹងហើយបើសិនជាយើងចាត់ទុកយុត្តិកម្មចាត់ទុកអ្វីដែលរាប់ដែលការដែលយើងត្រូវបានសុចរិតដោយសារក្តីជំនឿរបស់យើងវាគឺយើងចាត់ទុកថាវាជារបស់ដែលអត់ប្រយោជន៍នោះអញ្ចឹងវាជារឿងមិនអាចទៅរួចទេ 예, 이 신층의 복음은 우리 신앙생활에 아주 기초가 됩니다. អញ្ចឹងដំណឹងល្អនៃយុត្តិកម្មហ្នឹងគឺវាគឺជាមូលដ្ឋានគ្រឹះនៅក្នុងក្តីជំនឿនៅក្នុងជីវិតនៃក្តីជំនឿរបស់ពួកយើង 네, 그러므로 우리가 물론 행동도 중요하지만 기초가 더 중요하잖아요. 그래서 믿음 위에 우리의 신앙의 생활을 잘 살아가기를 예수님의 이름으로 축복합니다. ចឹងការប្រព្រឹត្តរបស់យើងវាក៏សំខាន់មែនក៏ប៉ុន្តែអ្វីដែលសំខាន់ជាងនោះគឺគ្រឹះនៃក្តីជំនឿរបស់យើងចឹងសង្ឃឹមថាទាំងអស់គ្នានឹងបានលូតលាស់រីកចម្រើននៅលើគ្រឹះនៃក្តីជំនឿមួយដែលត្រឹមត្រូវ 아멘. 예, 기도하겠습니다. យើងនឹងអធិដ្ឋាន 구약 성경이나 신약 성경이나 율법이 아닌 믿음으로 의롭게 된다고 말씀하고 있습니다. ចឹងយើងនៅក្នុងទាំងគម្ពីរសញ្ញាចាស់ទាំងនៅក្នុងគម្ពីរសញ្ញាថ្មីសុទ្ធតែបាននិយាយអំពីយុត្តិកម្មថាពួកយើងត្រូវបានរាប់ជាសុចរិតដោយសារក្តីជំនឿ 우리가 믿음이 아닌 율법이나 선행, 종교 행위를 따라가면 결국 하나님의 진노에 이를 수밖에 없습니다. បើសិនជាយើងមិនធ្វើតាមជំនឿតែយើងធ្វើតាមការប្រព្រឹត្តល្អតាមសិលធម៌ឬមួយក៏តាមការបង្រៀនរបស់សាសនាចុងក្រោយយើងនឹងទទួលសេចក្តីក្រោធពីព្រះជាម្ចាស់ 하나님, 우리로 하여금 아브라함처럼 끝까지 흔들리지 않고 믿음 위에 서도록 주님 도와주시옵소서. ព្រះពុទ្ធបិតាសូមព្រះអង្គបានជួយឲ្យពួកយើងដូចជាលោកអាប់រ៉ាហាំអញ្ចឹងជឿព្រះអង្គរហូតដល់ចុងបញ្ចប់ហើយឈរមាំនៅក្នុងក្តីជំនឿរបស់ជារៀងរហូត
하나님 우리로 하여금 날마다 예수 그리스도의 십자가만 의지하게 해주시고 សូមព្រះអង្គបានជួយឲ្យពួកយើងតែងតែពឹងអាងលើឈើឆ្កាងរបស់ព្រះយេស៊ូវជារៀងរាល់ថ្ងៃ 예수님의 십자가를 의지해서 담대하게 하나님 앞에 나아가게 하여 주옵소서. សូមឲ្យពួកយើងពឹងអាងលើព្រះបន្ទូលលើឈើឆ្កាងរបស់ព្រះយេស៊ូវហើយពួកយើងបានទៅកាន់ទ្រង់ដោយភាពអង់អាចផងដែរ 우리가 예수 그리스도를 믿음으로 하나님의 자녀가 되었습니다. ពួកយើងបានក្លាយជាកូនសួនជារបស់ទ្រង់ដោយសារក្តីជំនឿលើព្រះយេស៊ូវគ្រីស្ទ 우리가 하나님의 자유답게 하나님 앞에 당당하게 서게 해주시고 ហើយនេះសូមជួយឲ្យពួកយើងបានឈរមាំនៅចំពោះមុខទ្រង់ឲ្យស័ក្តិសមជាកូនសួនភ្ញៀរបស់ព្រះអង្គ 우리가 죄를 지은 것이 있다면 하나님 앞에 정직하게 회개하게 해주시고 ហើយបើសិនជាពួកយើងបានប្រព្រឹត្តអំពើបាបសូមឲ្យពួកយើងបានស្មោះត្រង់សារភាពអំពើបាបនៅចំពោះមុខទ្រង់ 또 우리가 중요하고 또 필요하고 간절히 원하는 것들은 하나님 앞에 담대하게 구하게 하여 주옵소서. ហើយសូមឲ្យព្រះអង្គបានជួយឲ្យពួកយើងបានទៅកាន់ទ្រង់ហើយស្នើសុំនៅអ្វីដែលពួកយើងត្រូវការនៅអ្វីដែលពួកយើងចង់បាននៅអ្វីដែលពួកយើងចង់បានពីទ្រង់ 우리가 하나님을 두려워하지 않고 하나님과 친밀한 관계를 유지하게 하시고 សូមព្រះអង្គបានជួយឲ្យពួកយើងមិនខ្លាចទ្រង់តែសូមឲ្យពួកយើងមានទំនាក់ទំនងសាសនាជាមួយទ្រង់ជានិច្ច 날마다 말씀과 기도로 주와 동행하게 하여 주옵소서. សូមឲ្យពួកយើងតែងតែដើរក្នុងផ្លូវជាមួយនឹងទ្រង់តាមរយៈការអធិដ្ឋាននិងការនឹងព្រះគម្ពីរ 감사드리며 예수님의 이름으로 기도합니다. អរព្រះគុណទ្រង់គុណសូមថ្វាយការអធិដ្ឋានក្នុងព្រះនាមព្រះអង្គម្ចាស់ព្រះយេស៊ូវគ្រីស្ទអាមែន 아멘.